មកវិញណាស្មាននឹងតើមកវិធ្វើការនឹងអីចេះសួរអញ្ចឹងកើតមកទៅធ្វើការមានមនុស្សផុសជូនមកដល់ផ្ទះចន្តើបានអូកាឡាដល់យកជ្រៅបានមកផ្ទះអ្នកធ្វើការមួយគ្នាគេឃើញខ្ញុំអត់មានអីជីគេជូនខ្ញុំមកតែប៉ុណ្្នឹងតើហើយយើងមិនតេតលើកខតលើកខ្ញុំឃើញណាគាត់ទៅពេលខ្លះ
មនុស្សធ្វើការខលហើយចុចបិទនៅតែខលទៀតពេលខ្លះមនុស្សវាធុញដែរមិនគ្រាន់តែលើកលែងខ្ញុំបើប៉ុណ្្នឹងខាត់ពេលវេលាប្រហែលម៉ោងវាមិនខាត់ទេគ្រាន់តែថាខ្ញុំវាធុញបើខលអត់ធុញអញ្ចឹងអូរវល់ដល់ខ្មាក់ហៅពេលទេមកខ្ញុំវាអត់បានមែនខ្ញុំតែធ្វើការដូចគ្នាតាខ្ញុំដឹងពេលណារវល់ពេលណាទៅណេតាប៉ុន្តែមនុស្សតែគេចុចបិទឲ្យនឹកប្រឹងខលទៅអីទៀតខលនោះខលចុចបិទខលចុចបិទខលដល់ខ្ញុំធុញខ្ញុំអញ្ចឹងមែនត្រូវហើយអត់អីទេចឹងហូតតទៀតហើយGansberg, a real German premium beer. Town. Good accent.